សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយក្រោមចំណងជើងថាដៃគូថ្មីរបស់លោកបឺតសម្រាប់គឺកញ្ញាកែវសុផានិតចេះច្រៀងបទចម្រៀងថៃដោយទំនឹងលោកបឺតសម្រាប់ពិតជាផ្ទុះយ៉ាងខ្លាំងជាក់ជាមិនខានប្រមាណមួយសប្តាហ៍មុនលោកបឺតសម្រាប់បានបង្ហាញបទចម្រៀងថ្មីរបស់ខ្លួនក្រោមចំណងជើងថាឆ្នាំមុនដែលផលិតឡើងវិញដោយព្រឹត្តិកម្មមាតុភូមិនោះទទួលបានការគាំទ្រយ៉ាងខ្លាំងហើយសរសើរថាលោកបឺតសម្រាប់មានសមត្ថភាពនិងទេពកោសល្យយ៉ាងល្អដែលចេះច្រៀងទាំងភាសាខ្មែរនិងភាសាថៃជាមួយគ្នានេះផងដែររូបលោកក៏ធ្លាយដំណឹងមកថានឹងមានដៃគូថ្មីមកចូលរួមច្រៀងជាមួយលោកស្ថិតនៅក្នុងស្ទូឌីយោបរិយដែលមានលោកគ្រូបរិយជាអ្នករៀបចំជូនដើម្បីឲ្យប៉ះគ្នាជាមួយនឹងកញ្ញាកែវសុផានិតផងដែរកាលពីដំបូងឡើយពុំទាន់មាននរណាម្នាក់ដឹងថាកញ្ញាកែវសុផានិតជានរណានោះទេបន្ទាប់ពីមានការរៀបរាប់ពីខ្លួនឯងនិងការស្រាវជ្រាវអំពីជីវប្រវត្តិរួចមកទើបដឹងថាកែវសុផានិតគឺជាតារាចម្រៀងផ្នែកប្រពៃណីពោលគឺផ្នែកភ្លេងការហើយក៏ចេះសម្ដែងបែបយីកេផងដែរលើសពីនេះទៅទៀតកញ្ញាកែវសុផានិតក៏ជាមន្ត្រីរាជការមួយរូបសពថ្ងៃកំពុងបម្រើការងារនៅសាលាភូមិន្ទវិចិត្រសិល្បៈដែលបម្រើការងារនៅនាយកដ្ឋានទស្សនីយភាពពុកម៉ែបងប្អូនមួយចំនួនតូចប្រហែលជាបានទស្សនានៅបទចម្រៀងរបស់កញ្ញាកែវសុផានិតប៉ុន្តែមួយចំនួនធំមិនទាន់បានស្ដាប់យ៉ាងទូលំទូលាយនៅឡើយទេថាតើកញ្ញាមានទឹកដមសំឡេងពីរោះបែបណាគួរបញ្ជាក់ផងដែរថាកញ្ញាកែវសុផានិតមានបទចម្រៀងលើបណ្ដាញសង្គម YouTube ប្រមាណ70បទទៅហើយដែលបទទាំងអស់នោះគឺចេញពីការច្រៀងនៅស្ទូឌីយោរបស់ស្ថានីយ៍ទូរទស្សន៍ចេញពីស្ទូឌីយោនានានិងចេញពីផលិតកម្មផងដែរប្រមាណ70បទនេះមានគ្រប់ទម្រង់ទាំងបទប្រពៃណីបទប្រជាប្រិយរួមជាមួយនឹងបទសម័យទំនើបហើយទាំងអស់គឺទទួលបានការគាំទ្រនិងសរសើរថាកញ្ញាច្រៀងពីរោះហើយគឺមានសម្រស់ស្រស់ស្អាតថែមទៀតអ្វីដែលកាន់តែគួរចាប់អារម្មណ៍ជាងនេះទៀតនោះគឺកញ្ញាអាចបកស្រាយនៅបទចម្រៀងថៃដូចគ្នាទៅនឹងលោកបឺតសម្រាប់ថែមទៀតផងពោលគឺលោកបឺតសម្រាប់ប៉ះដៃគូថ្មីនេះពិតជាជោគជ័យមួយកម្រិតទៀតជាក់ជាមិនខានព្រោះថាលោកក៏ចេះច្រៀងភាសាថៃចំណែកឯកញ្ញាកែវសុផានិតក៏ចេះច្រៀងភាសាថៃដូចគ្នានោះអ្នកទាំងពីរនឹងធ្វើឲ្យទីផ្សារកាន់តែរីកធំថែមទៀតទៅដល់ក្រៅប្រទេសបងអស់ចេញពី channel ដែលមានឈ្មោះថា Home Media ដែលជាអ្នកផលិតបទចម្រៀង cover ជូនកញ្ញាកែវសុផានិតដែលបងអស់ចេញកាលពី4ខែមុននៅបទចម្រៀងភាសាថៃមួយបទក្រោមចំណងជើងថា Khukhon ដែលមួយបទនេះអាចប្រែជាភាសាខ្មែរថាគូស្វាមីដែលរហូតមកទល់នឹងពេលនេះគឺទទួលបានការគាំទ្រយ៉ាងខ្លាំងចេញពីកញ្ញាកែវសុផានិតដែលមិនសរសើរខ្លួនឯងថាជាតារាចម្រៀងអាជីពប៉ុន្មានប៉ុន្តែគេមិនអាចបដិសេធបានទេជាមួយនឹងទឹកស្ដមសំឡេងរបស់កញ្ញាព្រោះថាកញ្ញាមានអាជីពជាអ្នកសិល្បៈស្រាប់ទៅហើយនៅក្នុងសាលាភូមិន្ទវិចិត្រសិល្បៈ
ចំណែកឯផ្នែកសម្ដែងក៏មិនអោយចាញ់អ្នកដតីនោះដែរឆ្លើយតបទៅនឹងសំណួររបស់លោកគ្រូបរិយដែលជាម្ចាស់ស្ទូឌីយោបរិយនោះបានឲ្យដឹងថាកញ្ញាមានបំណងក្នុងការថតបទចម្រៀងទើបតែឆ្នាំនេះតែប៉ុណ្ណោះព្រោះនៅពេលកន្លងមករវល់ជាមួយនឹងការងារជាមន្ត្រីរាជការនៅសាលាភូមិន្ទវិចិត្រសិល្បៈខ្លាំងពេកតែបន្ទាប់ពីខ្លួនចេះតែចិញ្ចៀងតាមពិធីមង្គលការក៏ដកចិត្តស្រឡាញ់តន្ត្រីរហូតមកទល់នឹងពេលនេះទើបសម្រាប់ចិត្តមកសហការជាមួយនឹងលោកគ្រូបូរីជាលើកទី2ដើម្បីថតបទចម្រៀងជាមួយនឹងលោកបាត់សម្រាប់ហើយក៏សង្ឃឹមថាបទចម្រៀងដែលចេញរួមគ្នាជាមួយនឹងលោកបាត់សម្រាប់ទទួលបានជោគជ័យដោយការរំពឹងទុកជាក់ជាមិនខានងាកទៅកាន់លោកបាត់សម្រាប់ឯនោះវិញដែលធ្លាប់អះអាងថាខ្លួនមិនរើសតារាចម្រៀងស្រីណាម្នាក់នោះទេឲ្យតែមានការចាប់គូតម្រូវនោះនៅពេលនេះរូបលោកក៏សង្ឃឹមថាបានច្រៀងជាមួយនឹងដៃគូចម្រៀងថ្មីថ្មីបន្ថែមទៀតដែរស្របពេលដែលរូបលោកបើកចិត្តចង់ច្រៀងជាមួយតារាថ្មីបន្ថែមទៀតគេឃើញថាមានកញ្ញាកៅសុផានិតនេះឯងដែលលោកគ្រូបរិយគិតថាស័ក្តិសមក្នុងការចាប់ដៃគូច្រៀងឆ្លងឆ្លើយជាមួយនឹងលោកបាត់សម្រាប់ក្នុងនេះផងដែរសូមបញ្ជាក់ផងដែរថាបទចម្រៀងថ្មីដែលលោកបាត់សម្រាប់ត្រៀមបញ្ចេញនៅក្នុងស្ទូឌីយោរបស់លោកគ្រូបរិយគឺជាបទចម្រៀងនិពន្ធថ្មីដែលសហការជាមួយនឹងលោកគ្រូញឹមសាវុតផងដែរទាំងលោកបាត់សម្រាប់និងកញ្ញាកៅសុផានិតសុទ្ធតែមានអារម្មណ៍ដូចគ្នាគឺចង់ឲ្យបទចម្រៀងមួយបទដែលច្រៀងឆ្លងឆ្លើយត្រូវបានពុកម៉ែបងប្អូនចាប់អារម្មណ៍អ្នកដែលរំភើបជាងគេថែមទៀតនោះគឺលោកគ្រូបរិយដែលជាម្ចាស់ស្ទូឌីយោនោះឯងបន្ទាប់ពីលោកគ្រូបានឃើញស្នាដៃលោកបាត់សម្រាប់បានចេញការពិពេថ្មីថ្មីនេះក្រោមចំណងជើងថាប្រស្នាក្រមុំដែលច្រៀងរួមគ្នាជាមួយនឹងតារាស្រីមួយរូបទៀតទទួលបានការគាំទ្រខ្លាំងនោះលោកគ្រូក៏សង្ឃឹមថាលោកបាត់សម្រាប់នឹងធ្វើបទទី2នេះឲ្យកាន់តែល្អប្រសើរជាងបទទី1ទៅទៀតចំពោះកញ្ញាកៅសុផានិតវិញទាំងមានរូបសម្រស់ស្រស់ស្អាតមានមុខរបរជាមន្ត្រីរាជការហើយក៏ចេះច្រៀងទៀតនោះធ្វើឲ្យពុកម៉ែបងប្អូនជាពិសេសប្រិមិត្តផ្នែកបរោះកោតសរសើរស្ទើរតែគ្រប់គ្នាថាបានទាំងព្រមតែម្ដងពេលនេះគឺត្រូវប៉ាន់លោកបាត់សម្រាប់ហើយដែលអាចទាញបានប្រជាប្រិយភាពទាំងសងខាងព្រោះថាអ្នកទាំងពីរគឺមើលទៅពិតជាស័ក្តិសមគ្នាក្នុងការចាប់ដៃគូដើម្បីឲ្យចម្រៀងមានទស្សនីយភាពកាន់តែរស់រវើកហើយចំពោះទឹកដមសំឡេងគឺមិនបាច់និយាយនោះទេព្រោះពុកម៉ែបងប្អូនបានជ្រាបរួចទៅហើយអំពីសមត្ថភាពរបស់លោកបាត់សម្រាប់ចំណែកឯកញ្ញាកៅសុផារីក៏ដូចគ្នាមិនមែនទៅនឹងចាប់ផ្ដើមច្រៀងនៅឆ្នាំ2023ឬក៏ឆ្នាំ2024នេះឡើយគឺមានប្រវត្តិនៃការច្រៀងប្រមាណ4ទៅ5ឆ្នាំមកហើយបាទសរុបមកវិញនោះទាំងលោកបាត់សម្រាប់ដែលធ្លាប់ទៅធ្វើការនៅប្រទេសថៃអស់រយៈពេលច្រើនឆ្នាំរូបលោកអាចបកស្រាយបទចម្រៀងថៃបានយ៉ាងពិរោះហើយដោយសារតែរូបលោកបានបកស្រាយបទចម្រៀងថៃទទួលបានជោគជ័យនេះហើយគេក៏សង្កេតឃើញដៃគូថ្មីរបស់លោកគឺកញ្ញាកៅសុផានិតដែលចេះចម្រៀងភាសាថៃថែមទៀតនោះគឺនឹងអាចចាប់ដៃគូគ្នាច្រៀងជាភាសាថៃដើម្បីពង្រីកទីផ្សារទៅក្រៅប្រទេសហើយបទចម្រៀងថ្មីថ្មីរបស់អ្នកទាំងពីរនឹងបញ្ចេញជាបន្តបន្ទាប់ជាក់ជាមិនខានឡើយឲ្យតែមានពុកម៉ែបងប្អូនទទួលគាំទ្រអ្នកទាំងពីរ
បាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។